តមានបានសម្ដែងធัวហើយដល់វេនអាត្មាណាហើយចម្រើនពរយេតានៅស្រុកនេះទាំងអស់អ្នកស្រុកកោះសតិនអញ្ចឹងណាញោមហើយអាត្មាទៅវិញអត់ទៅតាមតាមហ្នឹងឯងអាត្មាទៅផ្ទះម៉ែអាត្មានៅស្គន់ហេម៉ែអាត្មានៅស្គន់ហើយឥឡូវទៅតាមផ្លូវណាទៅតាមពុងចាមវិញគុណពុងចាមហ្នឹងទៅតាមណាវិញអាស្ពានអាស្ពានដែកហ្នឹងឯងហើយឆ្លងទៅក្រោយវិញឯងឆ្លងទៅឆ្វេងវិញហើយបានបត់មកឆ្វេងទៀតដល់ណៃណៃណៃទេហើយយាយនេះស្អីក៏សាធុដែរណាគេនិយាយស្អីស្ដាប់បានសាធុព្រោះម៉ាម៉ាព្រះអង្គហើយព្រះអង្គស្ដាប់កុំអោយបានអីមួយម៉ាត់ដងច័ន្ទនេះចេះសអង្គ្លេសណាទៀតណាញោមមិនធម្មតាទេអាត្មាចេះដល់ជប៉ុនទៀតណាអាត្មាមិនអួតអាជីណូម៉ូតូមិនអួតមួយម៉ាត់អង់គ្លេសចេះច្រើនភាសាអង់គ្លេសបែបថៃអង់គ្លេសបែបឡាវអង់គ្លេសបែបឥណ្ឌាចេះមកចប់អង់គ្លេសបែបឡាវតៅសាវតសាវខាវអាវបានន័យថាទៅផ្សារទៅទិញខោអាវឃើញទេអង់គ្លេសបែបអានឹងបែបឡាវហ៎ហើយបើអង់គ្លេសបែបឥណ្ឌាគេនិយាយថាភីទៅផ្សារជាលើគ្រាបានន័យថាខ្ញុំទៅផ្សារជិះឡានក្រុងងាប់ប៉ុណ្ណេះបំបាក់ឡុងញ៉ានីស៊ីផុយកុំចេះហេមួយឡុងញ៉ានថាចឹងមែនទេញោមណងាត្រឡប់មកទេសនាមនុស្សដូចបនកឋិនឯដល់មកទេសនាថ្ងៃនេះមនុស្សដូចអត់មានកឋិនណងាបន3រោងអាត្មាថាមកហងប៉ណិតដងចាននេះតែទេព្រះអង្គគេមិនព្រះអង្គមើលកណាព្រះអង្គគាត់ដឹងតែចឹងរុញឲ្យមកប្រកាច់ប្រកិនមែឯងហេដេកចាំទៅសាក្រោយដេកចាំមុនទៅមានសង្ឃឹមទេអូនហើយដងចាននេះមកម្ដងឯងទៅឡានស៊ីសាំងចង់មកបើចឹងចាក់មកសែឥឡូវថែមហាទៀតបើឡើងកៅទៅហើយឥឡូវអរគុណឲ្យម៉ែអើយដែលទិញដូឡានឲ្យកូនប៉ះអាឡានស៊ីសាំងច្រើនហ្នឹងថ្ងៃនេះសង្ស័យឡុងចុងហើយមិនស្រួលហើយឥឡូវនេះខ្ញុំកណាអាត្មាភាពអត់ទេបើថាជីមកៅដូយកអានោះវិញខ្ជិលបើថានឹងវាស៊ីសាំងពេកដូយកអា330វិញវាស៊ីសាំងតិចអានេះស៊ីច្រើនមកនិយាយទៅនឹងជិះចិត្តទៅខំខ្លួនមកដល់ឆ្ងាយបានដឹងថាចង់ងប់បន្តិចចង់រស់បន្តិចឥឡូវនេះបានស្ដាប់នៅថេរដីកាព្រះមហាដងចាន់នេះព្រះអង្គក៏សម្ដែងរៀបរាប់ហើយសពគ្រប់ហើយយើងទាំងអស់គ្នាជាកូនជាចៅដែលជាអ្នកជ្រះថ្លាបានធ្វើបន់ចំណាយធនធានបន់នេះក៏ហៅបន់អីញោមបន់អីបន់ខួបគម្រប់3ឆ្នាំជូនចំពោះបាសក
នងសឿនដែលគាត់បានមរណកាលទៅគម្រប់3ឆ្នាំហើយហើយកាលគាត់ស្លាប់ហ្នឹងអាយុប្រមាណ81ឆ្នាំបើនៅឥឡូវ84អញ្ចឹងហ្នឹងហើយ81ហើយមួមហើយព្រោះជីវិតមនុស្សយើងគ្រប់គ្នាវានៅ74កន្លះហ្នឹងអស់ហើយ75អាយុត្រូវស្លាប់បើលើសហ្នឹងថាបុណ្យនេះគាត់81បុណ្យហើយបុណ្យច្រើនហើយបានលើសបាន6ឆ្នាំកន្លះណាបើខ្សោយបុណ្យมันបានដល់75 74កន្លះផងមនុស្សយើងគ្រប់គ្នាបានមកកើតជាមនុស្សដោយសារមានបុណ្យរស់នៅសពថ្ងៃក៏ដោយសារមានបុណ្យបើអត់បុណ្យប្រហែលជារស់មិនបានទេសេចក្តីស្លាប់ហ្នឹងវាមាន4ណាញោមទី1ស្លាប់ដោយអស់អាយុទី2ស្លាប់ដោយអស់បុណ្យឃើញទេអាយុត្រូវស្លាប់ឧបមាតា75 74កន្លះដល់ពេលស្លាប់គឺអាយុហ្នឹងត្រូវស្លាប់មួយទៀតដោយអស់បុណ្យដោយអស់បុណ្យអ្នកខ្លះអាយុ8អត់តាន់ស្លាប់ទេឃើញទេដោយសារមានបុណ្យដល់ពេលគាត់វាអស់បុណ្យស្លាប់81អីចឹង8គត់អីចឹងទៅហើយបើអ្នកសោយបុណ្យតលមែនទេមិនតាន់ដល់អាយុកំណត់75 74កន្លះផងស្លាប់ក្រោមនឹងថែមទៀតទី3ស្លាប់អស់ទាំងអាយុអស់ទាំងបុណ្យបានន័យថាបើជាគៀងបិឆេះក៏អស់ប្រេងក៏អស់វាអស់តំណាល់គ្នាក៏រលត់មែនមិនមែនញាតញោមអានឹងយើងពិចារណាទៅនឹងរូបកាយយើងណាជាងគៀងខ្លះប្រេងពេញតែហេតុអ្វីក៏លត់អានេះគេសំដៅថាអ្នកខ្លះក្មេងសោះអាម៉េចក៏ស្លាប់តើវាមិនទៀងមច្ចរេកវាឆក់មួយផ្លេតមួយផ្លេតហ្នឹងឯងជាងគៀងខ្លះទៀតអស់ទាំងបិឆេះអស់ទាំងប្រេងបានន័យថាយើងនឹងក៏ចាស់អាយុយើងនឹងក៏វាអស់ហើយអញ្ចឹងវាអស់តំណាល់គ្នាក៏ស្លាប់ដោយជាគៀងអស់ទាំងបិឆេះអស់ទាំងប្រេងតំណាល់គ្នាតែម្ដងទី4ស្លាប់ដោយអំណាចមានបាបកម្មឯណាមួយចូលបកាត់ផ្ដាច់អាហ្នឹងរឿងអ្នកមានកម្មមានពៀដូចជាស្ត្រីម្នាក់គាត់ឡើងជាសំពៅដល់គាត់ឡើងជាសំពៅស្រាប់ទៅដល់កដាលសមុទ្រសំពៅហ្នឹងវាគឺនឹងថ្កល់អត់មានហេតុអីហើយស្ត្រីហ្នឹងជាប្រពន្ធនាយសំពៅទៀតណាជាប្រពន្ធចវាយម្ចាស់សំពៅហ្នឹងទៀតជាប្រធានទៀតដល់ពេលសំពៅវាគឿងអត់ទៅមុខធ្វើស្លាឲ្យចាប់បោះស្លា3ដងបើធ្លាក់លើអ្នកណាអ្នកនឹងចង្រៃបោះ3ដងធ្លាក់ទៅលើប្រពន្ធនាយសំពៅទាំង3ដងបានដាក់ក្បូនប្រដែតតាមសមុទ្រលិចងាប់គ្មាននោះហងតលថ្ងៃនឹងអាម៉េចបានជាគេទម្លាក់ស្ត្រីនឹងទៅនឹងក្បូនប្រដែតក្នុងសមុទ្រចោលទៅវិញពីព្រោះនាងនឹងវាចង្រៃហើយបាបកម្មនាងនឹងផងនិយាយទៅនាងនឹងធ្លាប់ធ្វើបាបឆ្កែឆ្កែនឹងនាងនឹងទៅឯណាដើរទៅឯនឹងតាមនាងនឹងរហូតដល់អ្នកស្រុកថានាងហ្នឹងបែបប្តីឆ្កែហើយមិនស្រួលដល់គេនិយាយអញ្ចឹងទៅដូចថាខ្មាស់គេណាហៅឆ្កែទៅក្បែរមាត់ទឹក
យកអាក្អមនឹងឯងដាក់ដីខ្សាច់ដាក់ដីឲ្យពេញរួចហើយតាក់ជាមួយនឹងកក្អមកក្អមចងខ្សែហើយចងជាប់នឹងកឆ្កែហ្នឹងហើយបោះអាក្អមហ្នឹងចូលក្នុងតពាំងក្នុងទឹកហ្នឹងទៅឆ្កែហ្នឹងក៏វាទៅលិចទឹកជាមួយដែរអញ្ចឹងបាបកម្មទៅនឹងដែលធ្វើឲ្យនាងហ្នឹងត្រូវគេបដែតចោលនៅកដាលមហាសមុទ្រដោយសារតែនាងវាចង្រៃអាមិនបានវាចង្រៃមនុស្សតែអត់បន់គឺចង្រៃញាតិញោមស្ដាប់ឲ្យតន់ណាបើមានបន់មិនចេះចង្រៃទេដូចយើងធ្វើបន់ពេលនេះមិនមែនគោលបំណងតែញាតិយើងតែម្យ៉ាងទេគោលបំណងគឺយើងជាអ្នកផ្ដើមអ្នកធ្វើហ្នឹងក៏ចង់បានសុខអំពីបន់ដែលយើងបានប្ររពបានធ្វើនឹងដែរចឹងមែនទេញាតិញោមបានខំតដាបតដួសខ្លាំងណាស់ញាតិញោមមើលមនុស្សកាលពីថ្ងៃលឺថាច្រើនដល់ឲ្យលោកយូរពេកទៅវិញបាត់អស់ហលីងបើណាទៅបាត់ក៏ទៅនោះមិនមែនទៅអត់ហូបអីណាហូបអីហើយបានទៅតែហ្នឹងហើយគាត់ចេះដែរបើសិនជាមិនតាន់ពិសាអីប្រហែលជាមិនទៅដល់ហើយខ្ជិលមកនៅក៏ប៉ុណ្ណឹងអញមិនលោកមកក៏ប៉ុណ្ណឹងអាលោកមកក៏ប៉ុណ្ណឹងអើជ្រុលឲ្យចឹងទៅបដ ாய் ទៅមកឆ្អែតហើយទៅប្រូចបាត់ទៅហើយដល់ញាមខ្លះទៅហើយមកវិញទៅហើយមកវិញទៅហើយមកវិញដោយសារតែដីគុណហ្នឹងហើយណាសបោចាស់មិនសូវសបោឯនេះហ៎អូមានប្រមាណអ្នកហ្នឹងអូសាធុញោមនៅនេះមិនសូវសបោចាស់ចាស់ទេសូវសបោចាស់ចាស់ចាស់សបោអ្នកនិយាយដើមកូនភាសាទេស្រុកនេះអឺមានខ្លះដែរណាមានខ្លះដែរចុះយាយនឹងដែរនិយាយដើមកូនខ្លួនឯងណាយាយខ្លះទៅអូនិយាយខ្លះទៅដែរយ៉ាងស្មោះត្រង់ហើយយាយនេះក្រនបើចឹងញោមចឹងបានថាមានខ្លះដែរឬនិយាយដើមកូននឹងដល់និយាយដើមកូនបើនិយាយល្អក៏ទៅគេអោចុះបើនិយាយអាក្រក់គេមានដែលប្រអត់បាយអីម្ដងឯវិញណាអូនិយាយអាក្រក់គេស្អប់គេខឹងហើយដូចតែអ្នកស្រុកនោះដែរហ្នឹងចឹងនោះដោយតែគ្នាអញ្ចឹងបានមកចង់ស្ដាប់លងចន្ទានឹងវាម្យ៉ាងម្នាក់អញ្ចឹងខ្ញុំវាដូចតែគ្នាទេណាដូចណាតែនិយាយដើមកូនទៅដល់កគេចម្លិះឲ្យឯងធ្វើយាយជីឥឡូវហើយណាសុំសិលសុំបានសិលទៀតណាវលវិសងវិសងរខណថាយៈដាក់ចៅទៅពីទៅតាមអាចៅឃើញលោកស៊ីបាយចេះយាយបាយយាយបាយឈប់ចាំលោកឆាន់ហើយចាំឯងស៊ីចៅទុតិយមបេមយ៉ាងផនទេវិសុងវិសុងរខណថាយៈដល់ហើយលែងឲ្យសលបាណាតែបាតានុវឹកទៀតធំបានថាចាំលោកស៊ីហើយចាំឯងឆាន់ណាឥឡូវលោកស៊ីមិនតាន់ហើយណានេះហ្នឹងហើយដាក់ចៅទៅតាមឲ្យសំមុខយាយនោះចៅគេនឹងទៅតាមដែរតែគេទៅសូត្រធរជាមួយយាយចៅឯងទៅតាមដែរតែទៅចាំទៅយោមហូបឲ្យដល់លោកហើយដឹងចូលទៅហើយដាក់ចៅទៅតាមនឹងមិនសូវបានធัวបានអាប្រមាណទេខ្ញុំបើលវៃចៅយាយខ្លះប៉ាណាព្រះមិនឲ្យសម្លាប់ឯងចង់សម្លាប់ចៅលើសាលាលោកទៅហើយបើលជាក្តៅក៏ហើយក្តៅក៏ហើយហើយយាយខ្លះថាជិះកុំយកខំយកមកដល់អីបើដឹងឲ្យវាអញ្ចឹងអញថាមកយកមកដែរហ្នឹងតើម៉ែវាឲ្យអញយកមកទាំងពីរទៅថានៅផ្ទះអត់អីស៊ីមកវត្តអត់មានអីស៊ីណែវាចេះទៅវិញនេះប្រាប់យកទៅបងទេញោមហើយញោមអាត្មាក៏ទៅវត្តទាំងពីរទាំងញោមប្រុសទាំងញោមស្រីតែមិនដែលដាក់ចៅទៅតាមទេ
ដល់ឡូវនេះអត់ដែលទេតែបើយាយអាត្មាកាលគាត់នៅរស់បើថាទៅវត្តអីដឹងតឡុងចន្ទថាទៅតាមរហូតតែទៅតាមបើថាទៅផ្ទះពីផ្ទះទៅវត្តអត់មានម្ហូបឆ្ងាញ់ទេតែមកវិញសត្វតខហើយជៀនណងឯងនឹងយាយឡុងចន្ទថាមិនគាត់ស្លាប់ហើយជាអាត្មាក៏ខ្លាំងដែរយាយនឹងតែស្រឡាញ់ជាងគេក៏អាត្មាដែរបើសិនជាគាត់នៅរស់ដឹងថាចៅគាត់បួសហើយប្រកែទេសនាគេចូលចិត្តដឹងគាត់សប្បាយយ៉ាងណាទេយាយអាត្មានោះគាត់ជាអាត្មាខឹងម្ដងម្ដងអបីជ្រុងអបីជ្រុងហើយមិនដឹងអបីជ្រុងហ្នឹងអាម៉េចយកបាត់ដបងជាក់វាចូល4ជ្រុងទៅម៉េចហើយដល់3ជ្រុងដឹងអាម៉េចអាត្មាក៏មិនដឹងដែរប៉ុន្តែគាត់ក៏ជាអ្នកធ្វើបំរូបដែរញាតញោមទៅណាឥឡូវគាត់ស្លាប់ចោលអាត្មាហ្នឹងជិត20ឆ្នាំហើយតាំងពីអាត្មានៅអាយុ13 14ឥឡូវអាត្មាអាយុ73ទៅហើយក្បែរ30ឬក៏លើបន្តិចទៅហើយគេដំណើរជីវិតវាមិនទៀងជួបហើយតែងព្រាត់មនុស្សយើងគ្រប់គ្នាអញ្ចឹងណាញោមប្តីប្រពន្ធសពថ្ងៃនេះមិនមែនជាប្តីប្រពន្ធពិតប្រាកដទេគឺជាប្តីប្រពន្ធបោកប្រាស់ប៉ុណ្ណោះបានថាបោកប្រាស់មិនដែលអ្នកណាស្លាប់ទាំងពីរទេមែនមិនមែនបើស្រឡាញ់ពិតប្រាកដបើបងស្លាប់ទៅអូនស្លាប់តាមបងដែរអាហ្នឹងបានគេថាប្តីប្រពន្ធពិតប្រាកដឯងបើបងស្លាប់ទៅចាំមើលអត់មានម៉ាយយូរទេមានអាគេបាញ់ណាចូលសួរយោហើយយោទៅញោមបានស្រីងាយទេបើថាប្រុសវិញខ្មោចទេខ្ញុំដកតឡុងចន្ទថាចេញយ៉ាប់ទាំងអស់ប្រុសប្រុសខ្លះប្រពន្ធស្លាប់មិនតាន់បាន7ថ្ងៃស្រួលខ្សែមួយទៀតធ្វើបងអើយចឹងទៅពិបាកទុកចិត្តណាស់ប្រុសខ្ញុំទុកចិត្តឡុងចន្ទថាចុះមិនខុសទេបើក្រៅពីឡុងចន្ទថាកុំទុកចិត្តដុងចន្ទនេះអីវិញកុំទុកចិត្តបើនាងណាបានក៏សាច់កម្មដែរខ្ញុំបានអីឆ្ងាញ់លេងមិនគិតប្រពន្ធទេមុខនេះបើឡុងចន្ទថាគិតណាស់ខ្ញុំគិតដល់ស្គមឥឡូវនេះឃើញស្គមឥឡូវសូមមានកម្លាំងប្រលាំងអីគេទេញាតញោមហើយអ្នកគិតពិចារណាសពគ្រប់ចាំម៉ែចាំឪរាល់ថ្ងៃហ្នឹងហើយបងប្អូនអីក៏ចាំបន្តិចចឹងទៅប៉ុន្តែខ្លាំងជាងគេគឺម៉ែហើយឪហ្នឹងអាណិតគាត់ចាស់ហើយអាយុម្នាក់66អស់ហើយញោមអាត្មាហ្នឹងហើយគិតថាចង់សឹកទៅយកប្រពន្ធរស់ស៊ីចាំគាត់ដល់ពេលហើយគាត់ថាទៅយកប្រពន្ធទៅអើមានប្រពន្ធមិនស្រួលអីគ្មានបានស្គាល់ម៉ែហ្នឹងមិនស្រួលប៉ះប្រពន្ធណាវាទាញក្បាលបានមកឲ្យឯងមករស់ម៉ែឪឯងហ្នឹងតែប្របានណាញោមអញ្ចឹងបានបើសឹកទៅមានប្រពន្ធដល់លុយកាន់ខ្លួនឯងកុំឲ្យប្រពន្ធកាន់ព្រោះបើប្រពន្ធកាន់មិនកើតទេចុះប៉ះតែវាយកឲ្យតែម៉ែវាបើនោះម៉ែយើងវាមិនឲ្យបើនោះមិនចាំញាវាដែរដែរចេះនិយាយចាំញោមឯងឯអាណាទុកចិត្តចេះតែយោឲ្យលេងយោឲ្យលេងដូចគោដូចជ្រូកមិនទេយាយខ្ញុំងាយទេណាញោមចឹងបានថាគូអាណាគាត់ហ្នឹងរត់ត្រូវក៏ត្រូវបរោខុសហើយកំរមានអ្នកណាស្រឡាញ់ស្មើណាស់ម៉ែឪនោះកំរមានបើចេះស្រឡាញ់គ្នាស្មើគ្នាទៅល្អញាតញោមចឹងហ៎ធ្វើបន់ធ្វើអីក៏សប្បាយចិត្តចឹងទៅហើយបើថាច្រឡាញ់មិនស្មើជួនកាលតែយើងធ្វើបន់ឲ្យម៉ែឪយើងស្រួលគេទៅទៀតគេថាគេស្ដីទៀត
ចឹងបានថាទលចិត្តនឹងវាស្របគ្នាដើរទន្ទឹមគ្នាហើយកុំឆ្លោះគ្នាកុំបែកបាក់កំណត់គ្នាណាហើយចេះសាមគ្គីគ្នាល្អល្អើនតាំងពីឥឡូវរហូតដល់ស្លាប់រៀងខ្លួនហើយដូចពេលនេះចឹងយើងដឹងគុណមេត្តាបៃតាពិតប្រកបធ្វើបុណ្យជូនគាត់ណាទោះបីជាគាត់ស្លាប់ទៅហើយក្តីក៏មិនមើលបំណាំនៃក៏មិនមានចិត្តអីបន្ទោសតោះអីយ៉ាងណាយ៉ាងណីក៏អត់ទេគឺថាជ្រះថ្លានឹកឃើញគុណរបស់គាត់ពិតហើយបានចំណាយលុយកប្រកាសធនធាននឹងធ្វើបន្តតែម្ដងញាតិញោមសូមអនុមោទនាម៉ោង 6:10 នាទីហើយហើយលើប៉ុណ្ណឹងបានហើយហើយបកគលទូនាទីនេះប្រគេនដល់ព្រះមហាដុងចាន់នីចង់សំដែងអីក៏សំដែងទៅឡុងចាន់ថាហេវហើយប្របាក់សំដែងណាស់ញោមអើយញោមជីឡានមកហ្នឹងអូយសត្វគ្រប់បែបយ៉ាងមុខដូចគេចង់បាញ់ហ្នឹងមុខឲ្យទៅយោមយោមលោផ្លូវវាស្អាតពេកណាស់ញឹមមកម៉េចអមានក្មេងទទួលផ្លូវឯណាអ្នកមកទទួលសេះចាស់ចាស់មិនចាស់ធម្មតាមុខលក្ខចាស់ចាស់ហើយចេះឲ្យលោកមានកម្លាំងហ្មងក្មេងនេះក្មេងសង្ឃឹមទេយាយអើយទទួលដល់ដុំចានីទៅបានហើយឥឡូវប្រមាណប៉ុណ្ណេះញាតិញោមសូមអនុមោទនាគណៈទានសូមអរគុណចំពោះកណ្ដាគុណម្ចាស់ថេរបញ្ញោឡុងចន្ទាដែលបានចូលរួមប្រកាសសំដែងនៅពធទេសនាខ្លីមែនប៉ុន្តែមានអត្ថន័យខ្លឹមសារល្មមពុទ្ធបរិស័ទស្រាប់បានដោយសារតែថ្ងៃនេះគឺហួសពេលវេលាក៏ម៉ោងក៏ច្រើនដែរអញ្ចឹងការសំដែងពធទេសនាបញ្ចប់ប៉ុណ្ណឹងឯណាញោមណាញាតិញោមឮទេចាំជួបគ្នាវគ្គខោយទៀតដោយសារយឺតពេលផ្លូវយ៉ាប់ចឹងទៅហើយថ្ងៃនេះក៏ញោមឧបាសិកាគ្រឿងរួមទាំងកូនចៅរបស់គាត់ប្ររពនៅកម្មវិធីបុណ្យតកណានុពទាននេះក៏ដើម្បីជាការឧទ្ទិសកុសលទៅដល់ស្វាមីរបស់គាត់ដែលបានធ្វើមរណកាលទៅហើយមិនដឹងថាតើបដិសន្ធិរបស់ស្វាមីដែលគាត់ធ្វើមរណកាលទៅកើតទីណាចឹងមានតែការធ្វើបុណ្យមានតែការធ្វើកុសលពីព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានត្រាស់ប្រកាសសម្ដែងថាសាពេសាតាមរិសន្តិមរណន្តាំងហិជីវិតាំងយថាកម្មង្កមិសន្តិបុញ្ញបាភពលោបកានិរយានតាបកម្មន្តាបុញ្ញកម្មាចសុគតិងញាតិញោមគេធ្វើបុណ្យហ្នឹងនឹងនៅចិត្តនឹងមេក្រូញោមបើបុណ្យសពហ៎បើមើលស្លាប់នឹងជីវិតយើងវាអត់ទៀងអញ្ចឹងអត់ទៀងអញ្ចឹងសត្វទាំងឡាយទៀងតែនឹងស្លាប់គ្រប់គ្នាព្រោះថាជីវិតរបស់សត្វទាំងឡាយសុទ្ធតែមានសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់ប្រាណម្យ៉ាងទៀតសត្វទាំងឡាយរមែងកាន់យកនៅផលបុណ្យនិងផលបាបដែលខ្លួនបានធ្វើអ្នកដែលធ្វើល្អរមែងបានទៅកើតឋានសួគ៌ចំណែកអ្នកធ្វើអំពើអាក្រក់រមែងបានទៅកាន់នរកប្រេតដែលរឆានអសុរកាយ
តស្មាករិយកលយានังនិច្ចយ៉ាងសੰបរាយកੰងបញ្ញានិបរលោកាស្មឹងបតិដ្ឋាហោតិបានិណังព្រោះហេតុដូច្នោះហើយសាធុជនទាំងឡាយក៏បីនាំគ្នាមនីមនីបំពេញបុណ្យបំពេញកុសលដើម្បីជាស្ពានជាយានជំនិះសម្រាប់ទៅកាន់បរលោកខាងនាយអភិដ្ឋរេថកលយានេបាបាចតាំងនិវេរយេតនធាងហេកករតោបញ្ញังបាបាស្មឹងរមតីមโนពពតអង្គទ្រង់បានត្រាស់ប្រកាសសម្ដែងថាបុគ្គលនៅក្នុងលោកនេះក៏បីប្រញាប់ប្រញាល់ធ្វើនៅបុណ្យកុសលក៏បីប្រញាប់ប្រញាល់ធ្វើបុណ្យឲ្យបានរឿយរឿយឲ្យបានញយញយទៅកុំក៏បីសន្សំនៅអំពើបាបកាលណាប្រសិនបើចិត្តរបស់យើងមិនប្រញាប់ធ្វើនៅបុណ្យទេក៏ចិត្តត្រាច់រង្គាត់ប្រព្រឹត្តធ្វើនៅអំពើបាបពីព្រោះបុណ្យនេះគឺជាឈ្មោះនៃសេចក្តីសុខជាឈ្មោះនៃសេចក្តីចម្រើនបើធម្មិកាឧបាសកគាត់ក៏ស្លាប់ចោលប្រពន្ធអញ្ចឹងធម្មិកាឧបាសកនឹងពេលដែលគាត់ស្លាប់ទៅដោយអំណាចនៃការធ្វើបុណ្យក៏បានទៅកើតនៅឯឋានសួគ៌ទេវលោកនន្ទយឧបាសកនឹងក៏គាត់ស្លាប់ចោលប្រពន្ធដែរស្លាប់ចោលប្រពន្ធពេលដែលគាត់ធ្វើនៅសេចក្តីល្អមានការទានព្រះអង្គទ្រង់សម្ដែងពីទានត្រង់សម្ដែងពីការរក្សាសិលនន្ទយៈនឹងបានរក្សានៅសិលហើយពេលដែលគាត់ស្លាប់ទៅក៏ជាចនកកម្មញាំងបដិសន្ធិរបស់គាត់នឹងបានទៅកើតនៅឯឋានសួគ៌ទេវលោកដោយអំណាចនៃការបំពេញនៅបុណ្យកុសលទាំងអស់ចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ឲ្យនាំគ្នាបំពេញនៅសេចក្តីល្អពេលដែលយើងបានធ្វើមរណកាលរមែងបានសម្បត្តិទាំងឡាយ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិដ៏ថ្លៃថ្លាពោលគឺព្រះនិព្វានសូមអនុមោទនាមសាទៀតញោមអនុមោទនាមីស្ទ័រខោនក្រេតឈូលេសិន you know you understand now finish now I break the dhamma on time to finish yeah to finish now so មុននឹងបញ្ចប់សូមលើកឡើងនៅមហាកុសលនៅបុណ្យកុសលទាំងអស់នេះឧទ្ទិសកុសលទៅដល់ពុទ្ធបរិសុទ្ធឧបការីជនមាតាបិតាជីដូនជីតាញាតិកាទាំង7សន្តានដែលគាត់បានបាក់បាយចែកថា